ងបានបន្តចែករបស់ម៉ូតូ PCX ឆ្នាំ2022មួយគ្រឿងទីហើយជួបអតិថិជននៅស្រុកកំពង់ស្វាយខេត្តកំពង់ធំមានគូប្រមុខឈ្មោះអីដែរខ្ញុំបាទឈ្មោះខូនច័ន្ទចុះឥឡូវឃើញរង្វាន់ម៉ូតូធំយើងអារម្មណ៍មិនដែរមានអារម្មណ៍ថារំភើបផ្សាយសប្បាយហ៎មិននឹកស្មានថាត្រូវមែនតែនពេញចិត្តម៉ូតូរង្វាន់ប៊ូស្រនេះខ្លាំងណាស់បងពេញចិត្តបងព្រោះអីរៀងវាសង្ហាស្អាតជួយយ៉ាងមិនដែរចំពោះរសជាតិរបស់ប៊ូស្ររសជាតិវាឈ្ងុយឆ្ងាញ់ទៅកម្លាំងតាមមុនខ្ញុំឆ្លប់តែឃើញតាមទូទុះដល់ពេលនេះត្រូវខ្លួនឯងខ្ញុំមានអារម្មណ៍ថាសប្បាយហើយផុតផុតមែនតែនប៊ូស្ររង្វាន់កាន់តែច្រើនជ្រះកាន់តែច្រើនប៊ូស្រអ្នករង្វាន់ច្រើនជាងមុនចៃច្រើនជាងមុន